មកជាទីមេត្រីរំភើបជំនួអត់ទុកយូទេក្រោយធឿនធេរាផ្ដួលជើងខ្លាំងថៃໄសយកក្នុងទឹកទី1ចែកដណ្ណាប្រកាសជួនទឹកប្រាក់រហូតដល់ទៅចាថាតើប្រមាណនោះឥឡូវយើងតាមដំណាន program លំអិតទាំងអស់គ្នា ការពីម្សិលមិញនេះនាថ្ងៃទី24ខែធ្នូឆ្នាំ2022វេលាម៉ោង6:00ល្ងាចធឿនធេរាកូនសុខស្ដេចប្រដាល់អេភូថងបានប៉ះកម្ពូលជើងខ្លាំងໄសយកដើម្បីដណ្ដើមខ្សែក្រវាត់ Thai Fight និងពានរង្វាន់ស្ដេច Thai ឆ្នាំ2022ជាលទ្ធផលធេរាបានសាងប្រវត្តិសាស្ត្រថ្មីឲ្យកម្ពុជាយើងដោយផ្ដួលໄសយកត្រឹមទឹកទី1ប៉ុណ្ណោះ ហើយក៏បានធ្វើជាអ្នកគ្រប់ត្រួតនៅកម្ពុជាមានការភញផ្អល់ស្ទើពេញផ្ទៃប្រទេសរឿងនេះបានធ្វើឲ្យថ្នាក់ដឹកនាំធំធំអង្គការអ្នកជំនួញតារានិងបុគ្គលល្បីល្បីជាច្រើនទៀតបានសម្ដែងក្តីរំភើបអបអរសាទរហើយក៏មានអ្នកខ្លះបានផ្ដាល់ជូនថាវិការលើកទឹកចិត្តដល់ធេរៈជាហោហែមិនតន់អស់នៅឡើយទេធឿនធេរៈជាកីឡាករដំងគេដែលបានសាងកេរ្តិ៍ឈ្មោះ លើសៃវៀនដល់3នៅប្រទេសថៃដោយប្រើកែងយ៉ាងមុតស្រួចទៅលើកម្ពូលជើងខ្លាំងសៃយកដោយប្រើរយៈពេលជាង1នាទីប៉ុណ្ណោះហើយនៅទឹកទី1ទៀតក្នុងនោះសូមប្តីតែពិធីកោថៃកោនយោជ័យដែរថាខាងផ្លែគឺខ្លាំងមែនតែនតែម្ដងមកលึกនេះ នេះគឺជាប្រវត្តិសាស្ត្រគុណខ្មែររបស់យើងហើយដែលធីរាបានធ្វើឲ្យប្រជាពលរដ្ឋខ្មែរមានមោទនភាពដែលបាននាំមកនៅខ្សែក្រវាត់ថៃហ្វាយនិងពានរង្វាន់ស្ដេចថៃមកកាន់ប្រទេសកម្ពុជាយើងដែលបានយកចិត្តជំនះលើសាយុកដែលជាជើងខ្លាំងចាស់វស្សានេះជាលើកដំបូងហើយដែលកីឡាករកម្ពុជាប្រកួតឈ្នះខ្សែក្រវាត់និងពានស្ដេចថៃនៅលើសង្វៀនថៃហ្វាយ ដែលពិភពលោកទទួលស្គាល់ថាជាស نگ វៀនជាតិនិយមរបស់ថៃនិងកម្ពរមានជំនឿជាតិបរទេសណាប្រគួតឈ្នះខ្សែក្រវាត់ឬក៏ពេលស្ដេចថៃណាมันอยู่ประมาณទេស្រាប់តែនាថ្ងៃទី25ខែធ្នូឆ្នាំ2022នេះលោកជំទាវអុកញ៉ាត្រីដាណាប្រកាសឧបត្ថម្ភដល់លោកធេរៈនៅទឹកប្រាក់រហូតទៅដល់2000ដុល្លារឯណោះចែកដាណាបានបញ្ជាក់បន្ថែមថាអ្នកទាំងពីរធ្វើបានល្អណាស់ សម្រាប់ការបង្ហាញប្រដាល់គុណខ្មែរពិតប្រកបទៅលើឆាកអន្តរជាតិសម្រាប់ប្អូនធេរៈដែលប្រកួតឈ្នះពាននៅប្រទេសថៃនាងខ្ញុំលើកទឹកចិត្តចំនួន2000ដុល្លារចំណែកប្អូនហុងកងក៏ធ្វើបានល្អដែរទោះចាញ់មិនតែចាញ់អ្នកខ្លាំងលំដាប់នៅប្រទេសគេត្រូវខំប្រឹងបន្តនាងខ្ញុំលើកទឹកចិត្ត1000ដុល្លារដែរចាំមកដល់ទឹកដីកម្ពុជាវិញជួបគ្នា វាមិនធម្មតានោះទេពេញចិត្តខ្លាំងមែនតើធឿនធេរាគឺជាមោទនភាពមួយសម្រាប់គុណខ្មែរដែលមានកីឡាករដោះស្នើមបែបនេះគឺជាការលើកតឹកចិត្តក៏មានបងប្អូនសប្រាស្តជនយើងជាច្រើនក៏ដូចជាបុគ្គលល្បីល្បីជួយឧបត្ថម្ភជាហូហាលើកតឹកចិត្តដល់ធឿនធេរាផងដែរជាក់ស្ដែងលោកស្រីត្រីដាណាក៏បានប្រកាសដែរថានឹងប្រគល់ថវិកាលើកតឹកចិត្តដល់លោកធឿនធេរាចំនួន2000ដុល្លារផងដែរ ហើយកូននៅឧបត្ថម្ភបងប្រុសដែលគាត់មានឈ្មោះថាហុនកងដែលគាត់ចាញ់ពិតមែនប៉ុន្តែចាញ់ក្នុងចំណោមអ្នកខ្លាំងលោកស្រីក៏បានឧបត្ថម្ភថាវិការលើកទឹកចិត្តចំនួន1000ដុល្លារផងដែរចាអរគុណច្រើនព្រៃមិត្តទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមចុច subscribe និងរកកណ្ដឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗជាបន្តទៀតសូមអរគុណសូមគោរពលា